ចា៎នាងខ្ញុំក៏សូមអរគុណដល់ហាងកាត់ដេស៊ីមទៀវនិងអរគុណដល់ហាងផាត់មុខធ្វើសក់ចា៎សុជាតសាឡាមណ្ឌលមណ្ឌលវិជ្ជាជីវៈថែសំផស្សហើយកញ្ញាសៃខុតក៏សូមអរគុណដល់ហាងកាត់ដេមេក្រានិងអរគុណដល់ហាងចាស់សុជាតដូចគ្នាបាទសម្រាប់ខ្ញុំមកក៏សូមអរគុណដល់បាទអាប់ដេតស្ទាយដែលបានធ្វើម៉ូតសក់សម្រាប់ខ្ញុំបាទជារៀងរាល់កម្មវិធីផងដែរដែលអាប់ដេតស្ទាយមានទីតាំងនៅខាងជើងធនាគារជាតិចា៎ឥឡូវនេះ តារាកញ្ញារបស់យើងក៏ត្រៀមលក្ខណៈរួចជាស្រេចហើយបាទដូច្នេះក៏សូមអនុញ្ញាតរីស្វាគមន៍ជាមួយនឹងបទចម្រៀងដែលជាបទចម្រៀងនឹងចូលមកបញ្ចប់នៃកម្មវិធីបាទវិមានសុបិនដូច្នេះរីករាយស្វាគមន៍ដូចតទៅបាទ អរគុណចា៎អរគុណ
ដែលគាត់ទាំងពួនរូបផងដែរអរគុណចំពោះការចូលរួមបកស្រាយនៅបទចម្រៀងដែលធ្វើឲ្យរីករាយបាទល្ងាចថ្ងៃសៅរ៍នេះទទួលបាននៅភាពសប្បាយរីករាយនិងស្នាមញញឹមសម្រាប់ទស្សនិកជនទាំងអស់ទាំងនៅគេឋាននិងនៅទីនេះផងដែរបាទជាចុងក្រោយតាមមានពាក្យអ្វីដើម្បីជាការអរគុណចំពោះទស្សនិកជនបាទអរគុណពាក្យចុងក្រោយរបស់ខ្ញុំបាទក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសដែលផ្ដល់កិត្តិយសខ្ញុំបាទចូលរួមក្នុងកម្មវិធីបាទវ
chun đài công trô đò trụ thu hăng mi mặt chô rung tê sanà giang trang cổ cổ hay cơ đô chun po đò bong ô nè rung trăm tê sanà nè tín ní cơ đô tạm kê thá thông chun po sô cục thiệp lọ tô tu bì mê bán krup krup rô xa phong đài ọ khôn mát Chà, xin lập ninh khiêm xâm ọ khôn tạ đô sanh nê trụ thu hăng mi HDTV để bà bà đô chi kê tư dư chun tư rung ninh khiêm phong đài hay ninh khiêm gò xôm ọ khôn cơ đô chi chun po nâng chăm thơ mấy chun po đò bong ô tầng ọ đài tư sanà tín ní tạm kê hạ thang cơ đô chi bong ô tư tăng ប្រតិកម្មទាំងអស់សូមឲ្យមានសុខភាពល្អសំណាងល្អរកទូទិញមានបានគ្រប់គ្រប់គ្នាផងដែរចាហើយមួយទៀតដើម្បីជាសាផ្ញើជូនទៅដល់យុវជនយុវវណ្ណរីយើងចាសូមជិះឲ្យឆ្ងាយពីគ្រឿងញៀនហើយសូមចាបើកបោដល់ប្រុងប្រយ័ត្នហើយមួយទៀតបើសិនជាស្រវឹងសូមកំបើកបោហើយបើសិនជាបើកបោសូមកុំពិសានៅគ្រឿងស្រវឹងផងដែរចាអរគុណចាអរគុណជាបន្តចា ចា៎នាងខ្ញុំក៏សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទទួលហិច HDTV ហងមីចារបានផ្ដល់កិត្តិយសឲ្យនាងខ្ញុំចូលនៅក្នុងកម្មវិធីវាមានសុបិនចា៎នាងខ្ញុំសូមជូនពរឲ្យស្ថានីយ៍មានទស្សនិកជនគ្រប់គ្រងកាន់តែច្រើនហើយនិងមានស្ពនសឺកាន់តែច្រើននៅផងដែរហើយចា៎នាងខ្ញុំអត់មានពាក្យពេចន៍អ្វីទេព្រោះបងប្រុសហើយនិងបងស្រីគាត់និយាយអស់ហើយចា៎នាងខ្ញុំមានតែមេរៀនដៃដប់សូមអរគុណចា៎បាទខ្ញុំបាទសូមអរគុណដល់ហ
tờ đất kìa nhung bạt hay bạt sôm sôm ôi dù bà chân dù vẹn nè ri tăng ơ thờ chìa cùm rú đám bay chìa sơ sơ trung tùm bèng sơ nông nơ say sâm ra bà tê chít dương chàng tăng mũi phong bạt sôm ơ con ចាអរគុណចំពោះមតិចាងកបកបាយរបស់តារាកិត្តិយសទាំងអស់ហើយក៏សូមជូនពរឲ្យតារាកិត្តិយសទាំងអស់ចាំមានសុខភាពល្អហើយកាន់តែទទួលបានជោគជ័យបន្ថែមទៀតអរគុណអរគុណចំពោះការតាមដានទស្សនៈតាំងពីដើមរហូតដល់ចប់ជូនពរតារាលោកអ្នកអជុពតាតែសេចក្តីសុខសំណាងល្អបបពីកម្មវិធីក៏សូមអនុញ្ញាតគ្រប់លាសន្យាជួបគ្នានៅសប្តាហ៍ក្រោយជាបន្តបាទ